មួយផ្លែគិតថាលំហាត់ហ្នឹងអាចពិបាកឬក៏យើងគិតថាវាអាចបញ្ចេញពីឫសការ៉េនឹងបានទេប៉ុន្តែវាអាចបញ្ចេញបានហើយយើងក៏មិនបាច់ពិបាកទៅពលាត49ការ៉េនេះហើយទៅបូកចូលគ្នាទាំងអស់ហើយចាំពលាតមកវិញដែរគឺយើងធ្វើតាមវិធីងាយងាយឥឡូវចូលទៅមើលទាំងអស់គ្នាពីដំណោះស្រាយចំពោះលំហាត់មួយហ្នឹងការបញ្ចេញមួយចំនួនពី radical អញ្ចឹងអ្នកទាំងគ្នាអាចជ្រើសរើសតាមវិធីដូចខ្ញុំនិយាយមិញអញ្ចឹងយើងពលាត49ការ៉េហ្នឹងមកហើយបូកជាមួយនឹង49បូក1នឹង50ចាំយើងបញ្ចេញមកពីឫសការ៉េហ្នឹងទៅប៉ុន្តែមានវិធីសាស្ត្រមួយទៀតអ្នកទាំងគ្នាឃើញអាពីរនេះគឺ49ហើយនេះក៏49អញ្ចឹងយើងអាចចាប់49ជាកតាបានអញ្ចឹងបន្ទាប់ពីចាប់49ជាកតាទៅអាមួយនេះវាមាន49ការ៉េអញ្ចឹងចាប់49មួយទៅបានវាត្រូវនៅសល់49ហើយនេះនៅពេលដែលវាមាន49ស្វ័យគុណ1នៅពេលដែលចាប់49ជាកតាទៅវានៅសល់តែមួយកាលណាតើចាប់49ជាកតាមានន័យថាយើងត្រូវយក49ការ៉េនោះមកចែកនឹង49អញ្ចឹងវាត្រូវនៅសល់49មួយទៀតហើយនេះវាមានតែ49នេះកាលណាតែវាចែកនឹង49បាត់ទៅវាសល់មួយហើយនេះគឺនៅសល់50ដដែលអញ្ចឹងតពីបានប៉ុណ្ណោះហើយយើងធ្វើការទូទាត់កន្លែងនេះសិនមកគឺយើងមាន49គុណជាមួយនឹង50បូកនឹង50ថត49បូក1គឺ50អញ្ចឹងយើងឃើញតែនេះថានេះមាន50អានេះមាន50ដែរអញ្ចឹងយើងអាចចាប់50ជាកតាបានអញ្ចឹងយើងចាប់50ជាកតាមកអាពីរនេះវានៅជាប់គ្នាដោយសញ្ញាគុណអញ្ចឹងកាលណាតយើងចាប់50ជាកតាមានន័យថាយើងត្រូវយក49គុណនឹង50នឹងទៅចែកនឹង50អញ្ចឹងកាលណា2អ49គុណនឹង50ទៅចែកនឹង50វាត្រូវនៅសល់49ហើយនេះវាមានតែ50ទេអញ្ចឹងចាប់50ជាកតាទៅវាត្រូវសល់1ដោយសារវាចែកនឹង50បងអញ្ចឹងយើងឃើញទៀតហើយថា49បូក1គឺ50អញ្ចឹងយើងបានឬ50គុណនឹង50ត្រូវអត់ចេះកាលណា50គុណនឹង50យើងមិនទទួលបាន50ការ៉េអញ្ចឹងអ្នកការ៉េនឹងឬការ៉េសម្រាប់គ្នាមកចម្លើយគឺ50អត់បាក់ទេអញ្ចឹងចម្លើយមានប៉ុណ្ណឹងឯង។